នៅរៀនផងខ្ញុំសុំគេឆ្លៀតគេរៀនដាប់ផងណាហើយខ្ញុំរៀនដាប់នោះភាគតិចតែភាគច្រើនគឺតរៀនជាអសរនៅប្រាសាទបាគងការងារហ្នឹងគឺចង់ឲ្យគេចេះមិនចង់ទុកខ្លួនឯងព្រោះថារបស់នេះគឺជារបស់បុរាណ